សុភាសិតមួយទៀតបានពូលថានាងរត់រកអ្នកមេខាត់ល្យរត់រកអបៈទនសានេះគឺជាសុភាសិតផ្ដលនិយមន័យដល់ប្តីប្រពន្ធដែលមាននិស័យកម្មត្រូវគ្នាការអធិប្បាយនៃពាក្យនេះគឺមានន័យថាពាក្យទំនឹមទំនៀមបុរាណនេះលោកចងពូលទៅដល់គូប្តីប្រពន្ធណាដែលមានកិរិយាមីទៀតសមស្របគ្នាធម្មតា មនុស្សដែលមានចិត្តគំនិតប្រហាក់ប្រហែលគ្នានិស័យកម្មក៏ប្រហាក់ប្រហែលគ្នាដែរដូច្នេះគេតែងតែរត់រកគ្នារួចចងស្ពានមេត្រីនឹងគ្នាទៅវិញទៅមកនាងរត់រកអ្នកមានន័យថាស្ត្រីដែលប្រកបដោយចរិយាមិយាតល្អរមែងគបចិត្តនិងបរិះណាដែលមានគុណធម៌ខ្ពស់និងឧត្តមកតិប្រសើរជាសុភីបរោះ ដែលមានកិរិយាមីជាតិថ្លៃធ្នូរីឯសុភីបរោះវិញក៏តែងតែគប់អាធិស្ស្រ័យទៅនឹងសុភីនារីដូចខាងលើនេះដែរហេតុនេះហើយបានជាលោកពលថានាងរត់រកណែមីខាត់លក្ខរត់រកអាបៈទុនសាស្ត្រីដែលមានកិរិយាមីជាតិមិនល្អគ្មានសណ្ដាប់ធ្នាប់ខ្ជិះខ្ជីក្នុងការងារ ការងារលះឡោះពុំសំរុំខ្លួនជាស្រីដែលចាស់ទុំតែងជាថាមានគ ੰਜ ើធ្លុះស្រីដែលមានលក្ខណៈបែបនេះតែងពេញចិត្តនឹងបុរសគ ੰਜ ើធ្លីដែលលោកប្រៀបប្រដូចទៅនឹងកម្បិតបាក់តុនសាព្រោះកម្បិតបាក់តុនសាគ្មានពຸນលួយដាក់ដងនោះទេធម្មតាកម្បិតដែលគ្មានដងទោះបីជាកាប់អ្វីអ្វីក៏ពុំកើតដែរ បើកັບបានបន្តិចបន្តួចក៏ទៀងត្រដាប់ត្រដូដែរអតច្ចរិកបុគ្គលិកលក្ខណៈរបស់មនុស្សដែលមាននិស្ស័យប្រហាក់ប្រហែលគ្នាតែងតែរត់រកគ្នាជំនាញ